ចង់ប្រឹក្សាគួយអី ខ្ញុំអត់តន់ប្រឹក្សាខ្ញុំចង់ប្រាប់អញ្ចឹងណា និយាយគេ ឥឡូវអ៊ំឯងគិតម៉េចអ៊ំឯងមករឿងយើងមើលហើយម៉េចចង់លួចលាក់ចង់រហូតអីណា អូចុះលួយលាក់ទៅហ្នឹងតាមណៅទៅហ្នឹង ទៅទៅដូចថាយើងលួចលាក់មុនក្រោយជាគេដឹងរួចគេអ៊ំគាត់ម្លេះឯងអ៊ំឯងតបទៅនិយាយមួយមិនហេហើយនិយាយមួយកូនអីចឹងណា តែបងចង់ធ្វើចឹង ទៅដូចខ្ញុំប្រាប់អ៊ំឯងចឹងថារឿងណាវាមិនអាចលាក់គេចិត្តឯងមុនក្រោយជាគេដឹងដែរចឹងហើយអ៊ំឯងទៅប្រាប់កូនប្រាប់ហេដឹងចឹងទៅហើយណាយើងនៅលួចលាក់ទៅហើយចុះបានថាជ្រោមតាដើរកាច់គេបើនោះគេដឹងក៏តែខ្មាស់គេសួរអ៊ំឯងទៅនិយាយហើយចឹងទៅ អូនិយាយទៅអារឿងហ្នឹងគុំមកសอบគិតដែរអារឿងថាប្អូនតាឲ្យបាចាស់ទុំហ្នឹងគុំអភ័យអារឿងហ្នឹងណា ហ្នឹងអញ្ចឹងបើខ្ញុំចង់ឲ្យអ៊ំឯងទៅនិយាយហ្នឹង ចុះឥឡូវបើសិនជាយើងនិយាយទៅហើយបើសិនគេដឹងលឺហើយក្មួយឲ្យទទួលយកបាន និយាយទៅខ្ញុំទទួលយកបាន ឥឡូវបើនិយាយចឹងហើយទទួលយកបានចាំមើលចឹងអ៊ំនិយាយមួយអាហេងវិញ ហ្នឹងហើយខ្ញុំនិយាយមួយកូនអីត្រឹមត្រូវទៅ និយាយថាអញ្ចឹងរឿងហ្នឹងយើងមិនចិត្តទៅអញ្ចឹងអញ្ចឹង ហ្នឹងហើយ ហើយកុំខំគុំទៅមិនអូនមកគ្នាចិត្តណាំបើយូរទៅមានចិត្តមានផ្លោមកគ្នាណាធំបាន ហ្នឹងហើយខ្ញុំមិនខឹងអីអ៊ំឯងទេទៅតាមមកពីខ្ញុំដែរចឹងណា ចឹងអត់អីចាំមើលរឿងហ្នឹងចាំមើលអ៊ំនិយាយបើហេង ចា រឿងនេះរឿងអ៊ំយកក្មួយសូមកុំភ្លេចទស្សនានៅក្នុង Channel នេះគឺអាហេវ យេនោមឆេះនិងក្រុមសម្ដែងយេនោមឆេះពុកម៉ែបងប្អូន តាមមុខដល់អាហេវគឺអត់មើល